លបងមិននឹកស្មានយើងទាំងពីរនាក់មកនៅតែខ្ទមនេះវិញសោះ។ អើវាត្រូវហើយព្រោះអីទូរស័ព្ទនេះវាមិនអាចអូស map ធំយ៉ាងហ្នឹងបានទេ។ ហឹមមិនចឹង? ឯងយល់ហើយពាក្យថា chip លំដាប់ថវិកានិង chip mid range មួយណាល្អជាងខ្លាំងជាង? អញ្ចឹងមានតែលបងគ្មាន flagship យកមកធ្វើវីដេអូអីចឹង? ចង់រើ chip ល្អស្អីរើតែ chip រៀងលើហ្នឹងបន្តិចដើម្បីអូស 3D ក៏មិនបានផងព្រោះតែគ្មានលុយហ្នឹងឯង។ តែបបាចិត្តស្អីមានតែប្រហែលរយហ្នឹងគឺទិញ flagship ស៊េរីចាស់បានបានអា Flagship ស៊េរីចាស់វាមាន តែវាអត់លុយយល់ទេហើយមានលុយណាទិញ? ហើយនិយាយពីទូរស័ព្ទបងនិយាយមែនអាពេលដែលវាខូចវាអត់មានឲ្យសញ្ញាអីបន្តិចហ្មងនិយាយមែនត្រូវខូចខូចភ្លាមហ្មងសូម្បីតែឯកសារក្នុងហ្នឹងយកមិនបានផង។ ហើយទូរស័ព្ទហ្នឹងខូចអីគេ? ហឹមវាមានតែខូចអីធំដងវាខូចខូចគ្រួសារហ្នឹងហើយតែពេលប្រើដល់សុកស្រាប់តែមកឆឹងហើយដល់ថ្មអត់ចូលចាំហ្មង។ ប្រើប្រាស់អលុនមិនមែនខូចគ្រួសារអីតិចខូចថ្មទៅ។ មានណាអាថ្ងៃដែលខូចហ្នឹងបងដោតប្រើលេងប្រើហ្នឹងហើយតែពេលវាអត់ចូលបងអង្គាហើយតែពេលអង្គាទៅគឺយូរយូរឡើងដើមហ្មង។ អូធ្វើចរិតតណាតណាចឹងបាទហ្នឹង។